ប្រធានគណៈបកសង្គ្រោះជាតិខេត្តបាត់ដំបងបានចូលបំភ្លឺតាមការកោះហៅរបស់គណៈកម្មការរៀបចំការបោះឆ្នោតឃុំនៅស្រុកសង្កែដើម្បីបកស្រាយបណ្ដឹងពីមន្ត្រីគណៈបកប្រជាជនកម្ពុជាដែលចាប់ប្រកាន់ពួកគេថាបានបង្ហោះរូបថតជាមួយក្រុមដោយមានលើកចង្អុលដៃដាក់នៅក្នុង Facebook របស់ខ្លួនដើម្បីជាសញ្ញាបង្ហាញដល់ប្រជាពលរដ្ឋកុំអោយតែបោះឆ្នោតនៅពេលខាងមុខលោកយុនសាមៀនរាយការណ៍ព័ត៌មាននេះ មន្ត្រីគណៈកម្មការជាតិរៀបចំការបោះឆ្នោតនៅស្រុកសង្កែបានកោះហៅប្រធានគណៈបកសង្គ្រោះជាតិខេត្តដែលត្រូវបានរបបលោកហ៊ុនសែនរំលាយចោលនោះទៅបំភ្លឺភ្លាមៗក្រោយពីទទួលបានពាក្យបណ្ដឹងពីជំទុកទី2ឃុំអន្លង់វិលមកពីគណៈបកកណ្ដាលណាកាលពីថ្ងៃទី20ខែកក្កដានោះ ប្រធានគណៈបកសង្គ្រោះជាតិខេត្តបាត់ដំបងលោកជាជីវអោយដឹងនៅថ្ងៃទី20មួយកក្កដាថាមន្ត្រីគណៈបកសង្គ្រោះជាតិដែលមន្ត្រីគណៈបកប្រជាជនកម្ពុជាប្តឹងនោះទាំងអស់មាន3រូបរួមទាំងលោកម្នាក់ផងដែរលោកជាជីវអះអាងថាការប្តឹងនោះដោយសារតែពួកគាត់បានបង្អស់រូបថតមានលើកចង្អុលដៃដាក់នៅក្នុងបណ្ដាញសង្គម Facebook កាលពីថ្ងៃទី15ខែកក្កដាលោកជាជីវបន្ថែមទៀតថាពួកគាត់មិនបានធ្វើអ្វីខុសច្បាប់នោះទេ គឺគ្រាន់តែជាការបញ្ចេញមតិផ្ទាល់ខ្លួនសំដែងការមិនពេញចិត្តនឹងដំណើរការបោះឆ្នោតខាងមុខតែប៉ុណ្ណោះបាទខ្ញុំសនុំពូនសិចនឹងខ្ញុំសូមច្រានចោលការចោតប្រកាន់ដែលដើមបណ្ដឹងបានប្តឹងមកលើខ្ញុំនឹងដោយអត់មានហេតុផលត្រឹមត្រូវច្បាស់លាស់តរតែសោះដោយសារតែថាខ្ញុំនឹងមានយុទ្ធនាការឬក៏បង្កើតជាក្រុម ធ្វើវិខានសនារដ្ឋាភិបាលអត់តរតែសោះហើយយើងមិនបានដឹងហើយមិនមានផែនការរៀបចំពីថ្នាក់ជាតិអ្នកក្រៅប្រទេសអីគឺអត់មានទេគួរយើងធ្វើដោយចិត្តនិងឆន្ទៈរៀងខ្លួនទេអាសាប្រហោះនោះមន្ត្រីគណៈបកប្រឆាំងទាំង3នាក់នោះត្រូវបានមន្ត្រីគណៈបកប្រជាជនកម្ពុជាប្តឹងដាច់ដោយឡែកពីគ្នាដោយម្នាក់ត្រូវចូលបំភ្លឺនៅគណៈកម្មការជាតិរៀបចំការបោះឆ្នោតនៅឃុំអន្លង់វិលស្រុកសង្កែនិងពីរនាក់ផ្សេងទៀតត្រូវបំភ្លឺ
ប្រជាជនកម្ពុជាខុមមិនលងវល់លោកទីវហួយបានប្តឹងលោកជាជីវពីបទញុះញង់និងរារាំងប្រជាពលរដ្ឋមិនឲ្យចូលរួមការបោះឆ្នោតនៅថ្ងៃទី 26កក្កដាលោកហមសវណ្ណយល់ថារឿងនេះជាការបញ្ចេញមតិដូច្នេះលោកថានឹងព្យាយាមសម្រុះសម្រួលឲ្យភាគីទាំងពីរមកពិភាក្សាគ្នាដើម្បីឲ្យត្រូវគ្នាបញ្ចប់លើសំណុំរឿងនេះ ហើយខ្ញុំក៏អញ្ជើញលោកជាជីវតាំងពីល្ងាចមិនតែគួរគាត់តែបន្តទៅយកមកប្រឹកឡើងបានខ្ញុំទៅទៅកន្លងទៀតជួបគាត់ផ្ទាល់ហើយអញ្ចឹងគាត់មកចូលរួមនៅម៉ោង 9កន្លះព្រឹកមិញនេះហើយខ្ញុំក៏ធ្វើការតស៊ូទៅគាត់ទៅគាត់ឆ្លើយតាមរបៀបដែលគាត់ធ្វើខ្ញុំចេះតែរោអវិធីសាស្ត្រធ្វើមិនលួងគាត់ឲ្យព្រមតែបើគាត់មិនព្រមអានឹងខ្ញុំអស់ អាត្មាទៅញោមហួតដែរញោមអញ្ចឹងញោមមានតែឲ្យគាត់ប៉ុណ្ណឹងទៅលើទៀតបើសង្កត់នៃគាត់មិនព្រមណាមន្ត្រីសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាត់ហុកខេត្តបាត់ដំបងលោកយិនមេងលីលើកឡើងថាករណីនេះពុំមែនជាបទល្មើសនោះទេព្រោះជាសិទ្ធិក្នុងការបញ្ចេញមតិបុគ្គលម្នាក់ដែលមានចែងនៅក្នុងច្បាប់លោកយិនមេងលីចាត់ទុកបញ្ហានេះជារឿងនយោបាយដោយសារតែជារឿងជំរងចម្រាស់នៃដំណើរការបោះឆ្នោតហើយការបញ្ចេញមតិគឺគាត់បញ្ច
hai trong sở hữu trái mốc chúng kết tha ở nhà đâu cứ có cái đặt bạn dùng bài xong và cho bài hàn đi thôi cùng dùng ở bài hàn đi vừa chỉ ở một cách cùng dùng để làm mọi sai sự tính một à cho bạc ăn nhé để còn cần những bài hàn rồi đây mà អង្គការសង្គមស៊ីវិលអន្តរជាតិនិងសហគមន៍អន្តរជាតិចាត់ទុកការបោះឆ្នោតនៅថ្ងៃទី 29 កក្កដានេះគឺជាការបោះឆ្នោតคล้ายៗដើម្បីអនុញ្ញាតឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលអង្គការសិទ្ធិមនុស្សចាត់ទុកជាមេដឹកនាំយោធាផ្ដាច់ការអាចបន្តអំណាចទៅមុខទៀតបាន ទោះបីជាយ៉ាងណាក៏ដោយមន្ត្រីគណៈបកប្រជាជនកម្ពុជាមិនព្រមផ្សះផ្សាតាមយោបល់របស់មន្ត្រីរៀបចំការបោះឆ្នោតឃុំនោះទេ ហើយគ្រងបញ្ជូនពាក្យបណ្ដឹងនេះទៅដោះស្រាយនៅគណៈកម្មការជាតិរៀបចំការបោះឆ្នោតខេត្តនិងថ្នាក់ជាតិបន្តទៀតដើម្បីឲ្យចាត់វិធានការលើមន្ត្រីគណៈបកប្រឆាំងទាំងនោះលោកជាជឿអះអាងថាពួកគាត់នឹងនៅតែបន្តបង្ហោះសារនេះតទៅទៀតបើទោះបីជាមន្ត្រីបកកណ្ដាលអំណាចប្តឹងទៅដល់ណាក៏ដោយហើយមិនរត់ចេញទៅណាឆ្ងាយពីខេត្តបាត់ដំបងនោះទេ អ្នកច្បាប់អះអាងថាការប្រើប្រាស់សិទ្ធិមិនទៅបោះឆ្នោតមិនមែនជាបទល្មើសនោះទេលោកមេធាវីជួងជុងងីបានវិភាគច្បាប់រដ្ឋធម្មនុញ្ញដោយអះអាងថា
រដ្ឋធម្មនុញ្ញមិនបានចែងថាអ្នកប្រើប្រាស់សិទ្ធិមិនទៅបោះឆ្នោតនោះនឹងមានទោសនោះទេតែផ្ទុយទៅវិញលោកថាអ្នកដែលគម្រាមគេឲ្យចេញទៅបោះឆ្នោតទៅវិញទេទើបមានទោសខ្ញុំយុនសាមៀនអាស៊ីសេរីប្រធានាទីវ៉ាស៊ីនតោន បលូនានិងជាទីមេត្រីជនជាតិដើមភាគតិចគួយរស់នៅក្នុងប្រមេស្រុកត្បែងមានជ័យខេត្តព្រះវិហារឲ្យដឹងថាអញ្ញាធិបតីឲ្យឈ្មោះចូលកាប់បំផ្លាញព្រៃឈើនិងដឹកជញ្ជូនឈើចេញពីដែនចម្រុកសត្វព្រៃព្រះរកាដោយបើកចំហអំឡុងពេលយុទ្ធនាការឃោសនាបោះឆ្នោតពួកគេរិះគន់ថាអញ្ញាធិបតីខេត្តព្រះវិហារផ្តោតអារម្មណ៍តែរឿងឃោសនាបោះឆ្នោតឲ្យគណៈបកកណ្ដាលណាច់ច្រើនជាជាងការបំរើសេវាសាធារណៈនិងទប់ស្កាត់បទល្មើសព្
ដែលបានបង្ខំឲ្យមានការបោះឆ្នោតជ្រើសតាំងប្រធានសភាជាតិនិងប្រធានសភាអន្តរជាតិដែលបានបង្ខំឲ្យមានការបោះឆ្នោតជ្រើសតាំងប្រធានសភាជាតិនិងប្រធានសភាអន្តរជាតិដែលបានបង្ខំឲ្យមានការបោះឆ្នោតជ្រើសតាំងប្រធានសភាជាតិនិងប្រធានសភាអន្តរជាតិដែលបានបង្ខំឲ្យមានការបោះឆ្នោតជ្រើសតាំងប្រធានសភាជាតិនិងប្រធានសភាអន្តរជាតិដែលបានបង្ខំឲ្យមានការបោះឆ្នោតជ្រើសតាំងប្រធានសភាជាតិនិងប្រធានសភាអន្តរជាតិដែលបានបង្ខំឲ្យមានការបោះ
ពលរដ្ឋរស់នៅភូមិពូឃុំប្រមេស្រុកត្បែងមានជ័យថ្លែងសុំមិនបញ្ចេញឈ្មោះឲ្យដឹងនៅថ្ងៃទី26កក្កដាថាញាធរធ្វើប្រហែសរឿងបង្ក្រាបបទល្មើសព្រៃឈើអំឡុងពេលយុទ្ធនាការឃោសនាបោះឆ្នោតនេះលោកថាញាធរឃុំស្រុកខេត្តនិងមន្ត្រីបរិស្ថាន ចាប់អារម្មណ៍តែរឿងឃោសនាបោះឆ្នោតឲ្យគណៈបកប្រជាជនមិនអើពើអនុវត្តច្បាប់ព្រៃឈើបង្កឲ្យព្រៃអភិរក្សមួយនេះកាន់តែវិនិច្ឆ័យហិនហោចលោកបន្ថែមថាដើមឈើផលិតជាប់ទឹកហុកសិបប្រាំមួយដើមជាថ្មីទៀតត្រូវបានគេលួចកាប់យកឈើធ្វើអាជីវកម្មក្នុងព្រៃប្រះរកាឫឯអ្នកភូមិបានកំណត់មុខសញ្ញាមនុស្សមួយក្រុមរួចប្តឹងទៅអាជ្ញាធរឲ្យជួយអន្តរាគមន៍តែគ្មានលទ្ធផល ที่ชาวบ้านชอบทำท้อยนะบนตลิ่งจะมาการบ่อชาวที่บุกจะบ่อเชียงตันบ้านเริ่มชื่อราคาที่หนึ่งที่หนึ่งเรียนตะคอมไปใส่ล้อการบ่อชาวรวยกินจานกินเงินตุ้งสนามตาบ่อชาวรวยตบากยังไงนะบ้านเริ่มไปเชียงมอยังไงบ้านเรียนตลิ่งเจอเสร็จจะบ่อชื่อเชียงดาวเพชรใจกระดอยชื่อเชียงมันเนี่ยชื่อเชียงดาวเพชรใจกระมีนต่อประตูมึงไอ้อากาศจะบ่อไงมุ่งนึกคืออ๋อหกสัปดาห์เดิมอภิบาลขาดประวิเฮลูกอุ่นจันทา ធ្លាប់បដិសេធនិងមិនផ្ដល់សម្ភារដល់អាស៊ីសេរីទេចំណែកឯមេឃុំប្រមេលោកហៀងតនក៏មិនអាចតាក់ទងបានដែរនៅថ្ងៃទី26កក្កដាអនុប្រធានសហគមន៍ភូមិប្រមេលោកស្រីរឿនខាន់ថ្លែងថាក្នុងរយៈពេល3ខែចុងក្រោយនេះអ្នកភូមិរវល់ការងារស្រែចម្ការធ្វើឲ្យឈ្មួញមានឱកាសលួចកាប់ដើមឈើផលិតជ័រទឹកអស់រាប់រយដើមលោកស្រីថាដើមឈើផលិតជ័រទឹករបស់ពួកគាត់នៅសេសសល់ជិត1000ដើម ត្រូវបានគេកាប់អស់ជាងពាក់កណ្ដាលហើយបច្ចុប្បន្ននៅសល់តែជាង200ដើមប៉ុណ្ណោះលោកស្រីបារម្ភថាអ្នកភូមិមានការភ័យខ្លាចអំពីបរិយាកាសនយោបាយសព្វថ្ងៃនិងការរឹតបន្តឹងសិទ្ធិសេរីភាពពីសំណាក់អាជ្ញាធរដែលនាំឲ្យពលរដ្ឋខ្លះខ្លាចរអាមិនហ៊ានចេញមកការពារបរិស្ថាននិងសុកចិត្តសងំសុករៀងៗខ្លួនបើទោះបីជាដើមឈើផលិតជ័រទឹករបស់ពួកគាត់បានបាត់បង់ស្ទើរទាំងស្រុងក្តី អត់មានវិធានការអីទេឥឡូវនេះខ្ញុំស្ងាត់ស្ងាត់ឈឹងតែប៉ុណ្ណោះឯងណាយោឯណាណាដឹកអីដល់មិនខ្វល់ទាំងអស់ព្រោះថាដើមជោចច្បាស់អើយមិនសល់ទេនឹងមកប៉ុនដល់5000ទៅ700ដើមបានឥឡូវនេះបើវាមិនអើយគេលួចអស់ហើយមិនចេះថាទេមិនដឹងទៅរកមុខណាខ្ញុំកាប់រងងាយណាស់ហើយអស់បានហើយនៅសល់ប្រាក់200 20ដើមមន្ត្រីសង្គមស៊ីវិលសង្កេតឃើញថាប្រាក់ចំណូលរបស់ជនជាតិដើមភាគតិចគួយបានធ្លាក់ចុះយ៉ាងខ្លាំង ដោយសារដើមច្បាស់ពួកគាត់បានបាត់បង់ស្ទើរតែទាំងស្រុងម្យ៉ាងទៀតក្រុមជនល្មើសតែងតែគំរាមកំហែងអាយុជីវិតអ្នកភូមិនៅគ្រាដែលពួកគាត់ចេញមុខការពារដើមច្បាស់ចំណែកឯអាជ្ញាធរបានដាក់បន្ទុកគ្នាទៅវិញទៅមកក្នុងការដោះស្រាយបញ្ហានេះអ្នកសម្របសម្រួលផ្នែកតស៊ូមតិរបស់អង្គការបន្លកខ្មែរលោកប៊ិចសុផាន់សង្កេតឃើញថាបទល្មើសព្រៃឈើក្នុងព្រៃព្រះរកាកើនឡើងពេញទំហឹងក្នុងអំឡុងពេលយុទ្ធនាការឃោសនាបោះឆ្នោត ដែលអាជ្ញាធរពាក់ព័ន្ធតែងតែប្រើលេសឆ្លើយដោះសារនិងមិនទទួលខុសត្រូវលោកថាមន្ត្រីជំនាញមានកាតព្វកិច្ចទប់ស្កាត់បទល្មើសព្រៃឈើមន្ត្រីយកម៉ោងរត់ទៅបម្រើបកនយោបាយណាមួយនោះទេ ខណៈពេលនេះក៏យើងមានការព្រួយបារម្ភផងដែរថាប្រទេសបោះឆ្នោតនៅខាងមុខនឹងជិតមកដល់ហើយទៅតែមិនគួរណាតែបដិសេធទៅឲ្យ
ហើយអត្តមុខព្រៃឈើនឹងជាការមានយ៉ាងគំហុកណាគឺតែមានធានាការចាត់ចែងបាត់បិចព្រមមន្ត្រីជំនាញមានភារកិច្ចនឹងទូនីបំរើការងារជំនួយជាប្រវត្តិអញ្ចឹងហើយដល់យើងតួនាទីភារកិច្ចនឹងឯងធ្វើការបំពេញលទ្ធភាពការងារបោះឆ្នោតអានឹងវាជារឿងផ្ទុយនឹងគោលការណ៍វិញច្បាស់ណាព្រៃព្រះរកា ដែលលិទ្ធសន្ធឹងលើផ្ទៃដីជាង9ម៉ឺន6000ហិកតាស្ថិតនៅក្នុងភូមិសាស្ត្រប្រជុំ3ស្រុកគឺស្រុកជាំខ្សានស្រុកត្បែងមានជ័យនិងស្រុកឆែបរបស់ខេត្តព្រះវិហារព្រៃព្រះរកាមួយនេះកំពុងទទួលរងនឹងការកាប់បំផ្លាញយ៉ាងធ្ងន់ធ្ងរដែលអាជ្ញាធររបស់ប្រហ៊ុនសែនគ្មានដំណោះស្រាយផ្លូវច្បាប់ណាមួយដើម្បីជួយសង្គ្រោះព្រៃឈើនោះបានទេរីឯជនជាតិដើមភាគតិចរាប់ពាន់គ្រួសារដែលមានទម្លាប់ប្រពៃណីដងជាប់ទ
Ahmed, Asisarei, Pirotani, Washington. បាទលោកនៅនឹងជាទីមេត្រីតើយុទ្ធនាការរបស់គណៈបកកណ្ដាលបានរំលាយគណៈបកប្រឆាំងចោលនិងរដ្ឋបតីសេរីភាពសារព័ត៌មានអេក្រិចនិងប៉ះពាល់ដល់ម៉ាកពលរដ្ឋម្ចាស់ឆ្នោតយ៉ាងណាស់ខ្លះដែរលោកនៅនឹងបានស្ដាប់សេចក្ដីរាយការណ៍ពីស្ដាប់អំពីរឿងនេះនៅក្រោយព័ត៌មានប្រចាំថ្ងៃនេះពេលបន្តិចទៀត បាទពលរដ្ឋមួយគ្រួសាររស់នៅឃុំកោះស្ដាច់ដឹងអភិបាលស្រុកគិរីសាគរខេត្តកោះកុងថាបានគម្រាមសម្រាប់គ្រួសារគាត់មួយពូជបន្ទាប់ពីគាត់បានព្យាយាមស្នើសុំជួយចេញប្លង់កម្មសិទ្ធិដីធ្លីមន្ត្រីការពារសិទ្ធិមនុស្សយល់ថាប្រសិនបើអភិបាលស្រុកគិរីសាគរពិតជាប្រើភាសាគម្រាមសម្រាប់ពលរដ្ឋរងគ្រោះដីធ្លីមែនគឺជារឿងអសីលធម៌និងរំលោភសិទ្ធិមនុស្សព្រមទាំងរំលោភតួនាទីធ្វើការបម្រើពលរដ្ឋថែមទៀត ប្រជាពលរដ្ឋមួយគ្រួសាររស់នៅភូមិពីមកាយឃុំកោះស្ដាច់ស្រុកគិរីសាគរខេត្តកោះកុងកំពុងបារម្ភអំពីសុវត្ថិភាពនិងការទុកមិនសុខចិត្តចំពោះអភិបាលស្រុកគិរីសាគរលោកខឹមចាន់ឌីដែលបានគម្រាមសម្លាប់បំបិទមាត់ទាំងពូជលោកស្រីពៅដាអាយុ 48 ឆ្នាំឲ្យដឹងថាករណីនេះបានជម្រាបជូនអាជ្ញាធរឃុំនិងអង្គការលីកាដូប្រចាំខេត្តកោះកុងឲ្យជួយអន្តរាគមន៍រួចហើយកាលពីថ្ងៃទី 19 ខែកក្កដា លោកស្រីរៀបរាប់ថាកាលពីថ្ងៃទី16ខែកក្កដាលោកស្រីបានទូរស័ព្ទទៅអភិបាលស្រុកគិរីសាគរលោកខឹមចាន់ឌីឲ្យមេត្តាជួយចេញប្លង់កម្មសិទ្ធិដីធ្លីជូនពួកគាត់ប៉ុន្តែត្រូវបានអភិបាលស្រុករូបនេះបដិសេធនិងអះអាងថាដីផ្ទះរបស់គាត់ដែលកំពុងរស់នៅនោះគឺជាកម្មសិទ្ធិរបស់ក្រុមហ៊ុនចិនលោកស្រីបញ្ជាក់ថាលោកស្រីតែងតែស្នើសុំប្លង់កម្មសិទ្ធិជាច្រើនឆ្នាំមកហើយប៉ុន្តែអភិបាលស្រុកបដិសេធរហូតបន្ទាប់មកល
អាស៊ីសេរីបានព្យាយាមសុំការឆ្លើយតបពីលោកអភិបាលស្រុកខឹមច័ន្ទឌីប៉ុន្តែនៅពេលដែលលោកឮសម្លេងអ្នករាយការណ៍អាស៊ីសេរីលោកប្រាប់ថាលោករវល់នឹងស្ដាប់មិនឮទៅវិញព្រោះទីនោះមានសម្លេងខុសស្នាគណៈបកហើយលោកក៏ចុចបិទទូរស័ព្ទទៅវិញ រីឯមេឃុំក៏ស្ដេចលោកសុកជេងមានប្រសាសន៍ថាគ្រួសារជនរងគ្រោះបានប្រាប់លោកអំពីករណីនេះដែរប៉ុន្តែលោកមិនបានដឹងថាភាគីខាងណាខុសខាងណាត្រូវនោះទេព្រោះភាគីទាំងពីរបានឆ្លោះឆ្លើយឆ្លងគ្នាតាមទូរស័ព្ទចំពោះរឿងអភិបាលស្រុកលួចដីរត់លក់នោះលោកមិនបានដឹងឡើយព្រោះកើតឡើងនៅឃុំផ្សេង
លោកសុកជេញឲ្យដឹងថាមូលហេតុដែលអាជ្ញាធរមិនទាន់ចេញប្លង់កម្មសិទ្ធិជូនលោកស្រីពៅដាបានព្រោះផ្ទះនឹងដីដែលគាត់កំពុងរស់នៅគឺជាសំណងគោលនយោបាយរបស់ក្រុមហ៊ុនចិនញូញៀនឌីវេឡប់មិនគ្រុបនិងអន្តរក្រសួងដែលកន្លងមកធ្វើជូនប្រជាពលរដ្ឋដែលរងគ្រោះដីធ្លីប៉ុន្តែគ្រួសារលោកស្រីពៅដាមិនមានឈ្មោះទទួលបានឡើយ จากนี้เกี่ยวกับทางกรมหุ่นยนต์แต่ก่อนที่เนี่ยเฟอร์ให้ก่อนนะครับดอกใจที่บล็อตแต่เท่าล่างมารู้เนาหนังนะยังการเอาการกับเกี่ยวกับนั้นเกี่ยวกับเกณฑ์อะไรเต้ว่าไงนั่งนะยังทำเป็นยุคปัจจุบันเกี่ยวกับได้ยินชาจะได้บันเอากันเอาซ้ำเต้าจะไม่ไปอ่อยถึงเจ้านั่งไล่ไปข้อเรียนบาจังนะชัวโตดานั่งที่มุ่งตามการสมัครบอกมีภูมิเตรียมใจมุ่งนั่งนะก่อน ថាបូតោដានឹងអត់មានរបបដោះស្រាយគោលនយោបាយដែលមានផ្ទះមានតែនោះទេលោកស្រីពៅដាឲ្យដឹងថាលោកស្រីបានរស់នៅឃុំកោះស្ដេចតាំងពីអំឡុងឆ្នាំ1690ដោយមានដីផ្ទះនិងដីចំការស្វាយចន្ទទីជាង5ហិកតាប៉ុន្តែគ្រួសាររបស់លោកស្រីបានធ្វើចំណាកស្រុកទៅធ្វើការដាំល្ហុងនៅខេត្តបន្ទាយមានជ័យកាលពីឆ្នាំ2006ដល់ឆ្នាំ2007 អំឡុងពេលនោះដីចំការរបស់គ្រួសារលោកស្រីត្រូវបានក្រុមហ៊ុនចិនរំលោភយកទាំងបណ្ដឹងខ្លួននិងគ្មានសំណងឡើយពេលត្រឡប់មកវិញមានការផ្ជាក់ផ្អើលព្រោះអាជ្ញាធរនិងក្រុមហ៊ុនចិនកំពុងតែរៀបចំចាត់ចែងសំណងគោលនយោបាយជូនពលរដ្ឋដែលបានបាត់បង់ដីធ្លីមានផ្ទះមួយខ្នងនៅលើដីទំហំទទឹង5ម៉ែត្របណ្ដោយ100ម៉ែត្រប៉ុន្តែអាជ្ញាធរថាគ្មានឈ្មោះគ្រួសាររបស់លោកស្រីទទួលបានទេបន្ទាប់មកគ្រួសាររបស់លោកស្រីបានសម្រេ
ប្រមាណកាកាដាខណៈមានពលរដ្ឋខ្លះទទួលបាននោះ ແລະສົມກໍຄັດຈັນໃດຈັນໃດນັ້ນໃດກະຄານອາກໍໄສບານເດເດເດຍັງຄາດຈໍບໍ່ໄດ້ຂ້ອຍລະກ້າມບ້ອງສອນ 5 ខែកុម្ភៈឆ្នាំ 2018 ប្រជាពលរដ្ឋជាច្រើនរួមមានមន្ត្រីរាជការសកម្មជនគណៈបកប្រជាជនកម្ពុជាបាននាំគ្នាផ្តិតមេដៃធ្វើញត្តិស្នើសុំឲ្យរបបលោកហ៊ុនសែន ដកតំណែងលោកខឹមច័ន្ទឌីចេញពីតួនាទីជាអភិបាលស្រុកគិរីសាគរដោយចោទថាលោកខឹមច័ន្ទឌីគ្មានសមត្ថភាពដឹកនាំសមាជិកសមាជិកាគណៈបកប្រជាជនកម្ពុជាធ្វើឲ្យបែកបាក់សាមគ្គីផ្ទៃក្នុងនិងមិនបានបំរើផលប្រយោជន៍ជូនប្រជាពលរដ្ឋគិតតែពីប្រយោជន៍ផ្ទាល់ខ្លួនលើពីនេះលោកខឹមច័ន្ទឌីបានយកដីរដ្ឋនិងដីបំរុងទុកសម្រាប់ចែកឲ្យប្រជាពលរដ្ឋដែលទទួលបានពីការដោះស្រាយរបស់ក្រុមការងារអន្តរក្រសួងទៅលូឲ្យឈ
ដែលមានសិទ្ធិផ្ទាល់ខ្លួនថែមទៀតប៉ុន្តែការទៀមទារបស់ប្រជាពលរដ្ឋត្រូវបានបរាជ័យដោយសាររបបលោកហ៊ុនសែនចេញមុខការពារអភិបាលស្រុករូបនេះថែមទៀត អ្នកសម្របសម្រួលអង្គការការពារសិទ្ធិមនុស្សលីកាដូប្រចាំខេត្តកោះកុងលោកហ៊ូអ៊ីនមានប្រសាសន៍ថាលោកបានទទួលពាក្យបណ្ដឹងរបស់ពលរដ្ឋហើយប៉ុន្តែនៅមិនទាន់មានការស៊ើបអង្កេតនោះឡើយលោកយល់ថាប្រសិនបើអភិបាលស្រុកគិរីសាគរពិតជាគម្រាមសម្លាប់ពលរដ្ឋទាំងពូជដោយការចោទប្រកាន់គឺបង្ហាញថាគាត់កំពុងរំលោភតួនាទីជាមន្ត្រីរាជការដែលត្រូវបម្រើប្រជាពលរដ្ឋហើយ លោកថាអាញាធរធនៈលើគួរតែពិនិត្យមើលករណីអភិបាលស្រុករូបនេះព្រោះមានការរិះគន់ជាច្រើនពីប្រជាពលរដ្ឋដើម្បីកុំឲ្យប៉ះពាល់ដល់កេរ្តិ៍ឈ្មោះអាញាធរដទៃទៀតដែលពួកគេជាអ្នកស្អាតស្អំនោះបើសិនជាមានការគម្រាមកំហែងដូចអ្វីដែលជាពលរដ្ឋលើកមែនគឺមានគាត់ជាអភិបាលស្រុកដែលមានតួនាទីក្នុងការដោះស្រាយសម្រាប់ពន្យល់ការពន្យល់រាល់ចំនួនដែលកើតមាននៅក្នុងស្រុក ជាពិសេសហ្នឹងគឺចំនួនជាមួយក្រុមហ៊ុនចិននិយាយពីប្រព័ន្ធនេះអញ្ចឹងអ្វីដែលគាត់បានធ្វើហ្នឹងហើយបើសិនជាដោយការលើកឡើងរបស់ប្រជាពលរដ្ឋហ្នឹងវាបង្ហាញអំពីការគ្មានចន្ទៈហើយនឹងដែរមិនបានបំពេញតួនាទីឲ្យបានត្រឹមត្រូវក្នុងនាមខ្លួនជាអាជ្ញាធរស្រុកដែលវាផ្ទុយអំពីការខិតខំប្រែងរបស់ការអាជ្ញាធរខេត្តដែលខំសម្របសម្រួលដោះស្រាយចំនួនយ៉ាងខ្លាំងក្លាក្នុងរយៈពេលពីខែចុងក្រោយ ស្រុកគិរីសាគរមានឃុំចំនួន 3 គឺឃុំកោះស្ដេចឃុំព្រែកខ្សាច់និងឃុំភ្នីមាស
ហើយពលរដ្ឋក្នុងស្រុកនេះភាគច្រើនកំពុងមានចំនួនដីធ្លីរ៉ាំរ៉ៃជាមួយក្រុមហ៊ុនចិននិងក្រុមហ៊ុនរបស់លោកអុកញ៉ាលីយ៉ុងផាន់សមាជិកប្រសិទ្ធភាពពីខាងគណៈបកប្រជាជនកម្ពុជា ប្រជាពលរដ្ឋអះអាងថាពួកគាត់ពុំទទួលបាននូវភាពកក់ក្តៅពីអាជ្ញាធរដែលជាអ្នកបម្រើសេវាជូនពួកគាត់ម្ដងណានោះឡើយហើយអាជ្ញាធរតែងតែការពារក្រុមហ៊ុនជានិច្ចគ្រួសារជនរងគ្រោះអំពាវនាវឲ្យអង្គការសង្គមស៊ីវិលនិងអាជ្ញាធរជាន់ខ្ពស់ជួយការពារសុវត្ថិភាពនិងរកយុត្តិធម៌ជូនពួកគាត់ដូចជាការចេញប្លង់កម្មសិទ្ធិដីធ្លីនិងអនុវត្តតាមច្បាប់លើអភិបាលស្រុកគិរីសាគរដែលគម្រាមសម្លាប់ពួកគាត់បំបិទមាត់ទាំងពួកនេះ
ណៈដោះលែងអតីតបុគ្គលិកអាស៊ីសេរី២រូបដែលកំពុងជាប់ឃុំក្នុងសំណុំរឿងចារកម្មនោះឲ្យបាននៅក្រៅឃុំជាបណ្ដោះអាសន្នដោយសម្អាងថាពួកគេបានសន្យាសហការគ្រប់ដំណាក់កាលនៃការអនុវត្តនីតិវិធីរបស់តុលាការប្រធានគ្រប់គ្រងការិយាល័យឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការការពារសិទ្ធិមនុស្សលីកាដូលោកអំសំអាតថ្លែងថាការបន្តឃុំខ្លួនជនជាប់ចោទអាចធ្វើទៅបានលុះត្រាតែមានភស្តុតាងឬសម្អាងហេតុការថ្មីថ្មីពាក់ព័ន្ធទៅនឹងការស៊ើបអង្កេតបើពុំដូច្នោះទេតុលាការគួរតែដោះលែងលោកអ៊ុនឈិននិងលោកជាងសុធិរិនឲ្យនៅក្រៅឃុំជាបណ្ដោះអាសន្នឲ្យស្របទៅតាមគោលការណ៍ច្បាប់និងសិទ្ធិមនុស្សលោកបន្តថាក្នុងសំណុំរឿងអតីតបុគ្គលិកអាស៊ីសេរី២រូបដែលរងការចោទប្រកាន់ពីបទធ្វើចារកម្មនោះតុលាការកំពូលគួរតែដោះលែងពួកគេឲ្យនៅក្រៅឃុំព្រោះពួកគេមិនបានប្រព្រឹត្តកំហុសអ្វីដោយការចោទប្រកាន់នោះឡើយហើយតុលាការក៏មិនបានរកឃើញភស្តុតាងអ្វីដែលបង្ហាញពីពីរដ្ឋភាពរបស់ពួកគេនោះដែរទីមួយយើងឃើញថានីតិវិធីរបស់តុលាការជានីតិវិធីប៉ុន្តែបើថាការឃុំខ្លួនបណ្ដោះអាសន្នការឃុំខ្លួនបន្តវាតែមានភស្តុតាងឬក៏មានសម្ហាហេតុអីថ្មីដែលពាក់ព័ន្ធនឹងការសឹកទៀតណាបើសិនជាមិនមានភស្តុតាងអីថ្មីមិនមានរកឃើញអ្វីថ្មីទេអានេះខ្ញុំគិតថាគួរតែអនុញ្ញាតឲ្យពួកគាត់នៅក្រៅឃុំឲ្យវិទោសការឃុំខ្លួនបុគ្គលមួយមួយវាធ្វើឲ្យប៉ះពាល់ទៅដល់សិទ្ធិសេរីភាពរបស់ពួកគាត់ណាហើយនៅក្នុងនីតិវិធីនៃក្រមព្រំដែនដែលជាក្រមព្រំដែនគេឲ្យលើកជំរឿសេរីភាពជាមូលដ្ឋានរបស់ប្រជាពលរដ្ឋបានលើកថាការនៅក្រៅឃុំណាអតីតបុគ្គលិកអាស៊ីសេរីទាំងពីររូបរួមទាំងមេធាវីផងនឹងត្រូវបង្ហាញវត្តមាននៅក្នុងបន្ទប់សវនកម្មជំនុំជម្រះលើបណ្ដឹងសុំនៅក្រៅឃុំជាលើកទី2នៅតុលាការកំពូលនៅថ្ងៃច័ន្ទទី23ខែកក្កដាដើមសប្ដាហ៍ក្រោយមេធាវីការពារក្តីឲ្យអតីតបុគ្គលិកអាស៊ីសេរីលោកកែវវ៉ានីអះអាងថាតុលាការមិនបានរកឃើញភស្តុតាងអ្វីថ្មីដើម្បីដាក់បន្ទុកឬបង្ហាញថាកូនក្តីរបស់លោកមានពីរដ្ឋភាពនោះឡើយផ្ទុយទៅវិញតុលាការបែរជាបន្តឃុំខ្លួនកូនក្តីរបស់លោក6ខែទៀតទៅវិញលោកយល់ថាសំណុំរឿងនេះមានភាពអយុត្តិធម៌តាំងពីដំបូងដូច្នេះលោកទទូចឲ្យតុលាការកំពូលដោះលែងកូនក្តីរបស់លោកឲ្យមានសេរីភាពឡើងវិញដើម្បីបានទៅជួបជុំក្រុមគ្រួសារលោកបន្ថែមទៀតថាបើទោះបីជាតុលាការបន្តឃុំខ្លួនកូនក្តីរបស់លោកប៉ុន្មានខែទៀតក៏ដោយក៏នៅតែគ្មានប្រយោជន៍ដែរព្រោះពួកគេមិនបានប្រព្រឹត្តបទល្មើសអ្វីនោះឡើយតែមិនទៅខំដែរឡើយចង់ក្រោយនឹងដល់ទៅហើយប្រកបទៅទីនេះហ្នឹងអាចតាមរកសំរយៈទេទីចាល់ខែហ្នឹងវាមិនមានឈិតឯកម្មក្នុងការបន្តការឃុំខ្លួនបាទទេលោកអ៊ុនឈិននិងលោកជាងសុធិរិនត្រូវបានអាជ្ញាធរនៃរបបក្រុងភ្នំពេញចាប់ខ្លួនកាលពីពាក់កណ្ដាលខែវិច្ឆិកាឆ្នាំ2017ពីបទផ្ដល់ឲ្យរដ្ឋបរទេសនៅព័ត៌មានជាអាតដែលនាំឲ្យអន្តរាយដល់ការការពារជាតិក្រៅពីការចោទប្រកាន់ពីរឿងចារកម្មនេះអ្នកទាំងពីរក៏កំពុងប្រឈមទៅនឹងសំណុំរឿងមួយទៀតដែរគឺបទផលិតវីដេអូអាអាភៀដែលត្រូវបានចោទប្រកាន់ដោយតំណាងអัยការអមតុលាការក្រុងភ្នំពេញអង្គការសង្គមសិវិលជាតិនិងអន្តរជាតិបានថ្កោលទោសចំណាត់ការនៃរបបក្រុងភ្នំពេញទៅលើអតីតបុគ្គលិកអាស៊ីសេរីទាំងពីរនាក់និងបានទាមទារឲ្យមានការដោះលែងពួកគេឲ្យមានសេរីភាពឡើងវិញក្រុមអង្គការសង្គមសិវិលទាំងនោះអះអាងថាចំណាត់ការរបស់របបក្រុងភ្នំពេញធ្វើឡើងដោយគ្មានភស្តុតាងនឹងមូលដ្ឋានច្បាប់ត្រឹមត្រូវហើយថាការមិនដោះលែងអ្នកទាំងពីរព្រមទាំងការបន្ថែមបទចោទថ្មីទៀតនោះបង្ហាញឲ្យឃើញកាន់តែច្បាស់ថារបបក្រុងភ្នំពេញកំពុងរំលោភបំពានច្បាប់ជាតិនិងអន្តរជាតិគិតត្រឹមថ្ងៃទី21ខែកក្កដានេះលោកអ៊ុនឈិននិងលោកជាងសុធិរិនបានជាប់ពន្ធនាគារអស់រយៈពេល251ថ្ងៃរួចទៅហើយដោយមិនទាន់ទទួលបាននូវការជំនុំជម្រះនៅឡើយបានលោកនៅទៅបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអេស៊ីសរ៉ៃដែលផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកសូមលោកនៅរងចាំស្ដាប់សេចក្ដីរាយការណ៍ពុះស្ដាប់ផ្សេងៗនៃកម្មវិធីផ្សាយរបស់យើងនាពេលបន្តិចទៅនេះ
បាទលោកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់យើងជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ពីស្ដារស្ដីអំពីការវាយបង្ក្រាបប្រព័ន្ធផ្សព្វផ្សាយអាក្រិចធ្វើឲ្យពលរដ្ឋបាត់ការសម្រេចចិត្តដល់ត្រឹមត្រូវចំពោះការបោះឆ្នោត អង្គការឃ្លាំមើលពិភពលោកជំរុញឲ្យរដ្ឋាភិបាលក្រុងវ៉ាស៊ីនតោនដាក់អុកញ៉ាបួនអ្នកដែលស្និទ្ធទៅនឹងបកកណ្ដាលអំណាចចូលក្នុងបញ្ជីខ្មៅដើម្បីដាក់ទណ្ឌកម្ម វិធីការពារពពួកមេរោគបច្ចេកវិទ្យាមែលវែរនិងការវាយប្រហារដោយចោរបច្ចេកវិទ្យា ហើយនៅចុងក្រោយគឺជាព័ត៌មានបញ្ចប់សូមអញ្ជើញលោកអ្នកស្ដាប់សេចក្តីរាយការណ៍ពីស្ដារទាំងនេះជាបន្តទៅទៀតដោយមេត្រី សេចក្តីរាយការណ៍ពីស្ដារ បានលោកនៅនឹងជាទីមេត្រីការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី6ដែលរបបក្រុងភ្នំពេញរៀបចំឡើងនេះបានរងនឹងការរិះគន់ពីក្រុមមជ្ឈដ្ឋានថាជាការបោះឆ្នោតបែបបង្ក្រប់កិច្ចដើម្បីឲ្យគណៈបកប្រជាជនកម្ពុជារបស់លោកហ៊ុនសែនបន្តក្តោបក្តាប់អំណាចនៅកម្ពុជាតទៅទៀតហេតុការណ៍ដែលនាំឲ្យមានការបោះឆ្នោតលែងជាការបោះឆ្នោតដែលស្របទៅតាមគោលការណ៍ប្រជាធិបតេយ្យនោះគឺដោយសារការរំលាយគណៈបកសង្គ្រោះជាតិការ បង្ក្រាបលើបណ្ដាញសារព័ត៌មានអេក្រិចនិងអង្គការសង្គមស៊ីវិលជាដើមអ្នកជំនាញអះអាងថាចំណាត់ការរបៀបនេះនឹងធ្វើឲ្យពលរដ្ឋម្ចាស់ឆ្នោតបាត់បង់នឹងការសម្រេចចិត្តដ៏ត្រឹមត្រូវចំពោះការបោះឆ្នោតអ្នកស្រីស្ងួនអមរារាយការណ៍ព័ត៌មាននេះនាយកប្រព័ន្ធផ្សព្វផ្សាយនៃមជ្ឈមណ្ឌលកម្ពុជាដើម្បីប្រព័ន្ធផ្សព្វផ្សាយអេក្រិច CCIM លោកណុកវីបញ្ញលថាសារព័ត៌មានអេក្រិចមានតួនាទីយ៉ាងសំខាន់ក្នុងការជំរុញឲ្យដំណើរការបោះឆ្នោតកាន់តែមានសុក្រឹតភាព នឹងជួយជំរុញឲ្យការអនុវត្តការងាររបស់មន្ត្រីបោះឆ្នោតនិងមន្ត្រីរាជការទូទៅឲ្យកាន់តែមានភាពប្រសិទ្ធភាពលោកបន្តថាតាមរយៈការផ្សព្វផ្សាយព័ត៌មានអំពីគោលនយោបាយរបស់គណៈបកនិងបេក្ខជនឈរព្រមទាំងព័ត៌មានផ្សេងទៀតទាក់ទងនឹងការបោះឆ្នោតនិងហេតុការណ៍នានាក្នុងសង្គមធ្វើឲ្យប្រជាពលរដ្ឋជាម្ចាស់ឆ្នោតទទួលបាននូវព័ត៌មានគ្រប់ជ្រុងជ្រោយអាចឲ្យគាត់សម្រេចចិត្តបានត្រឹមត្រូវក្នុងការជ្រើសរើសតំណាងដែលព
มจุ่มไนท์นงกาจุ่มโรยเมียนทำลายเพียบนงสุกุมจุ่มโรยเมียนเพียบตรำเต้าเพียบติดทวนนงกาปอชนาวไทยบะซันเจียกงว่าเนื้อตัวในตีกาฟูกางเงียบปอกปอนซับไซไอเกลียดนังเพียนังเมียนพอปักปอลที่อาไปจุ่มเมียนตะดาวจีปูรวัดได้คือเมียนในทางเพียดาวสไปประวัติประจีปูรวัดวัดหนึ่งเล้งจุดตัวบ้านพอดเมียนกรุบมาจัดทานกรุบจุ่มจุ่ยหายคือไอการสระจัดปักปูกวัดทั้งกอมันเมียนบูรทานกรุบรวนเนื้อนงกาฟูสกเรย์สระจัดทานตัวชีบแบบนี้ก็ได้ระบบโลกคนสายมันอนุญาตเอาไอซาโปรเมียนไอกรีสบ้านบำเพ็ญตัวนาตีบอกล้วนไอบานเป็นลิงโดยขนมกาบอชนาทเลิกมันมันลายระบบนี้บ้านจับประดามยุติเนียกาเวียบังกราประปอนสับสายไอกรีสนังซาโปรเมียนมันสับบังกับเนื้อกรอยกาบอชนาทคมสังกัดนำปีปอนดับประปีดาวขณะปะสังกุจิตเนื้อเครียนุตัวตัวบ้านสมเลนชนาทความโตรจัดสายสมบูรณ์เพริ่ยต้นนังปะกันอำนาจจัดหาสมวยเพริ่ยองค์การเรียกการเมียนปรมแดน Reporters Without Borders บานเสเซขนองรบายกาเสิร์ฟองเกตอบักล้วนเจนซายกาปิคายกมเพทากาบอชนาทกรมปรึกษาคมสังกัดนำปีปอนดับปรมปีบังฮานอเคินปิกาบอกป่วยแต่อย่างเลื่อนบำพัดในขณะปะสังกรูจีตไฮลัตพอลดอประเกียประกัดเขียแบบนี้คือจีกากรมเรียมกมไฮดอลอำนาจรบาลคนแสนและบ้านครบกรงโปรเตกัมปูจีอรยะเปลจิจารันตัวสวัสดิ์ตะไฮนูหากโดยนี้สระเปลในกากรมติดประสังกูจีนุโลกคนแสนก็บานปราบปรามชโยบายครบแบบยั้งโดยจีกาปราอำเภอหังสาการบำเพ็ญบำเพ็ญนังกาบัตสถาบันโปรเมียนขนมโกดาวบำบัดสำเร็จดีกุลดำใบเนียธาครัวในชนะกาบอชนาทเจียดอนาตีประมุ่ยบรรทออตเตียดในกลายกาบอชนาทคมสังกัดนำปีปอนดับประปีนุรุษมกระบบโลกคนแสนบานบัตกษัตริย์พิศาอังเกดีแคนเบอร์เดลีได้ยกแลเรื่องเหมือนบังปนจุนรัฐปะกับสายระบบสถานีวิจุประมาณมาภัยพรามสถาบันดาวตัวสายบรรทออกรรมวิธีโปรเมียนระบบวิจุอาซีสไรอาร์เอฟเอวิจุสำเร็จสหรัฐอเมริกาวีโอเอนั่งวิจุสำเร็จประเจตปไตยวีโอดีได้ยกและท่ามันกรบตามกฎสัญญาจิมวยกระทรวงโปรเมียนหายระบบนี้กบาลเธอตกบอกมันนั่งเลิกวิจุอาซีสไรระหดเธอออยสถาบันนี้ตรายบังคำจัดบัตรการยาไลระบบล้วนในพนมเปญกันแต่ทุนทางจริงนี้คือระบบกรงพนมเปญบานเยียยีนังทั่วตกบกมันในเนี่ยซาโปรเมียนไอเกเรียจิจรามเนี่ย
ตามระยะการประดังเตยตุลาการนั่งจับคงครวนดอยเจ้าปิบัตเทอร์จารกรรมเจดาม เนตเดตรบานประดังเตยตุลากาคือโลกอวนเพียบหนึ่งโลกพีเรซัมเบอร์ดาวเจียไตตะเนกกษัตริย์ดิเคมโบเรเดลีจำนายเนตเดตรบานจับคงครวนปิบัตจารกรรมวิ่งรวมมีเนกกษัตริย์จนเจ็ดออสเตรเลียโลกเจมส์ริกเกตสันนั่งอัตไตตะนายกปรเมียนวิชูอาซิสไรปีรุคือโลกอวนเช่นหนึ่งโลกยิงสุธิรันหาวยิงสุจิมิตาดาวปุกัดชอบเจ้าปิบัตประกอลไอรัตบอร์เตห์ในปรเมียนเจอาดาอาสโฟไออันตรายดาวกากาปีเจียด มันตรในระบอบกรงพนมเป็นอาอังธาจำนัดกาแตงไลเลอประปอนสับสายหนึ่งเนี่ยซาปรเมียนนี้คือเจียกาอนุวัตฉบับระบอบกัมพูชีหนึ่งบานจรานเจ้าการเลือกลางได้ถ่านี่เจียกาถวตกบอกมันนั้นเลอสมเลนไอกริตในมนกาบอชนาทหมกดาวมันตรในระบอบนี้ก็อาอังเตียถ่าอวัตเนียนประปอนสับสายไอกริตอย่างนี้มันปะปอลดาวสไรเพียบซาปรเมียนไหลโปรกัมพูชีนำเมียนประปอนสับสายรอบโรยสถาบันเตียดาวกำปงดำนากา ก่อปัญไตเนี่ยจำเนียนภายในซาปรเมียนหลบหนับวิอาอังธาเพียบจำรองในประปอนสับสายเติมเชียกับตาวัวเวงปีสไรเพียบซาปรเมียนมันแม่นเชียจำนวนในสถาบันปรเมียนลอยโลกบรรดาทากาบังกราบเลอประปอนสับสายไอกระเรียดนำมนกาบอชนาวนี่เทอร์ไอบะเพียบจำรองในประปอนสับสายดังเทอร์ไอปวดขอค้านมันตัวบานปรเมียนกรบจงโฉยอมปีดำนากาบอชนาว ยงปอนโตรสำหรับการอนุวัติภาพปปนไตยงมันดังสัตตาการอนุวัติภาพเมียนตำลาเพียบกับรัตนาสำหรับสถาบันปปนสับสายเซิงเซิงเพียบนี่นะนั่นคืออัศรัยเกลือกาบันชายกับปปนเจียบรอดได้หัวเรื่องคละเยสรอเปเปจะตีหอทับเจ็บต่อเปวัชนาวเมียนกาจับเทียนกาบัตรปปนสับสายไอ้จังจะบัตรสันจีเจงทางความมิจิกาอนุวัติภาพไทยไปเจียงมันของอนุวัติภาพมันต่างอยู่หมาปีบนหมากรมอวิสรอเปเปจังนะให้นามุจิตตัวในตีริวัต ประวัติศาสตร์ไอเดียนั่นคือเมียนสระสำคัญเมียเธอเอาเมียนเทียบยุติธรรมสำหรับการประชนาวเธอเอาการประชนาวนั่งกันแต่เมียนสุขเทียบไอจังเต้าปัญญาตลอดไปจึงปัตตะวันสับสายกระดิ่งจึงเป็นเธอเอาปัตตะเกตตอลตำนาการกอบดาวสิไรยุทธวันองค์การประชนาวประเทศองค์การเนติกาเมียนปรุงด้านประจำดัมมอนาซีแปซิฟิกโลกดานิโอบาสตัดเมียนประสักนองรบายกาเสือบองเกตา ตนเติมนังกากำจัดปะประชังระบอบละคนแสนกำปงปราประยุทธศาสตร์นาวชิมวยเยิงหรือประชังหนึ่งเยิงแต่เลอประปอนสับสายโลกบรรดาทาระบอบกรงพนมเป็นกำปงดำนากาหามขวัดเรียงนั่งกำเรียมกำไห้ดอกประปอนสับสายไอกระเรียงอ๋อดาวมันโปร่งเทวตาบรรทัดดาวระบอบนี้กุกไอดาวหายนั่งกำปงปราประปอนโฆษณาสับบังควัดนั่งแหละซาปรเมียนสับบัญชี เอาช่วยสายโรคจกใจน้องกาบอชนาทออยคลุนโลกอาอังเตียธาบรรทัดไปกรบกรงเลยประปอนสับสายนั่งบำบัดสำเร็จซาปรเมนไอกระเรียดโดยรัลหายระบบโลกขนแสนนั่งบำบัดหมอดประปอนอินเทอร์เน็ตมวยเตียดดำใบกรบกรงกาบสับสายปรเมนนั่งดำนังเนียนเนี้ยนำมนกาบอชนาทหมกดาลการเลือกแรงระบบเนี่ยจำเนียนรูปนี้ปัจจิกาดลางแมน ซาปรเมียนจิตเจ้าได้เติร์บานกรบกรงดาวกลนเจ้าสมาชิกหรือมนุษย์สนัดนังปะกันอำนาจหนึ่งโลกคนแสนบ้านปรังปรายโฆษณาออยกนาปะนี้ดาวชิบัตโยกตายจำนวนล้อระบอบกรงพนมเป็งนังบ้านบ่มพลัดเจ้าในเพียบอาสกรรมหรือเรื่องโรซาวทอมทอมในกรมแนดดักน้อมปะกันอำนาจมายางวิงเตี้ยปุกเกปเชียเยี่ยมเวประหารแนนโยบายหรือกรมแม่ดักน้อมปะสังครุเชียด ดาวเตอร์บานระบอบกรงพนมเป็งรุมเลเจ้ารวยเตอร์ไฮนุในกรุ๊ปเปิลและปุกเกปดาวเทอร์สกามเพียบต่อสื่อมติดดัมเบิ้ลสไฟน์โรคดัมนอสไรในโยบายเลิกปีนี้สถาบันปรเมียนคลาเตียดโดยจีอังกเพียบฟรัชนิวส์เชียดดาวบานคล้ายจีรงจะผลัดปรเมียนคลายคล้ายระบอบกรงพนมเป็งนั่งจีอุปกรณ์ในการอนุวัติอบายกอลตึกจดระบอบนี้แต่เลนเนนโยบายปะประชังองค์การสังคมซีเวิลสกามจนนั่งเนสซาปรเมียนไอเกรียด ตามระยะกาบัญชนปรเมียนอ้อยองกระเพียบนี้ซับไซจิมอนรวดอ้อยอัญญาโทหรือตลากาได้ทัดกรามกาบังควับบัญชีระบอบโลกขนแสนชี้แนะอนุวัติฉบับเลิกการในแต่งลูกตัวอย่างโดยเจียการในจับครวนหลบคำสขานั่งมันไตรสัตว์มนุษย์อาจหกปรำรูปกาวปิเปิลกันลองตนุเจียดาว เมียนวิทยานาการปีเตียดดาวโรงการิกลนถาเจียการบัตรสัตว์สไรเพียบระบอบประชาธิปไตย นังเนซาปรเมียนเลอมนกาบอชนาวลูกคือประกาศอันตรกระทรวงในปีกากรุกรงเลอประปอนอินเทอร์เน็ตนังบำรามเลอประปอนสับสายขนงการเรียกาปรเมียนอมปีดำนากาบอชนาวบันทามเตเลกาเวียงองกราบซาปรเมียนไอกริดดาวตรบานระบอบกรงพนมเป็งบานเทวรุตเตอร์ไฮนุมันตรัยจังกบวพนายองเกตในองกาคอมเฟลลูกกอนสว่าง กฎสำคัญทางระบบดักน้อมปัจจุบันบ้านมองหันอเคินปีรูเพียบในการอนุวัติสตังดาปี
ចំពោះការបង្ក្រាបលើប្រព័ន្ធផ្សព្វផ្សាយដោយរបបនេះបានចាត់ការប្រព័ន្ធផ្សព្វផ្សាយណាដែលហ៊ានរិះគន់ខ្លួនឬដែលខ្លួនមិនពេញចិត្តប៉ុន្តែនៅពេលស្ថាប័នព័ត៌មានខ្លះដែលលាតពណ៌ឬបំភ្លៃព័ត៌មានអំពីគណៈបកប្រឆាំងឬអង្គការសង្គមស៊ីវិលឯករាជ្យវិញមិនឃើញមានការអនុវត្តច្បាប់លើស្ថាប័នព័ត៌មានទាំងនោះឡើយ អ្នកជំនាញខាងកិច្ចការបោះឆ្នោតរូបនេះសង្កត់ធ្ងន់ថាប្រព័ន្ធផ្សព្វផ្សាយឯករាជ្យជាធាតុផ្សំមួយដ៏សំខាន់មិនអាចខ្វះបានក្នុងដំណើរការបោះឆ្នោតតាមបែបប្រជាធិបតេយ្យដូច្នេះនៅពេលដែលសារព័ត៌មានឯករាជ្យរងការបង្ក្រាបដោយពេលបច្ចុប្បន្នហើយការផ្សព្វផ្សាយព័ត៌មានមានតែម្ខាងបែបនេះនោះប្រជាពលរដ្ឋនឹងមិនអាចថ្លឹងថ្លែងបានគ្រប់ជ្រុងជ្រោយចំពោះការសម្រេចចិត្តរបស់ពួកគាត់ក្នុងការបោះឆ្នោតឡើយ ព័ត៌មានឯករាជ្យនិងព័ត៌មានគ្រប់ព័ត៌មានអស់ពីព្រៀបបានស្មើនឹងសម្លេងនៃការឃោសនារបស់គណៈបកនីមួយៗចឹងណាអញ្ចឹងការបាត់បង់ព័ត៌មានឯករាជ្យនេះគឺជាការបាត់បង់ប្រភពដ៏សំខាន់មួយសម្រាប់គ្រប់ប្រជាពលរដ្ឋដែលមាននិន្នាការគ្រប់គណៈបកនយោបាយព្រោះវាជាព័ត៌មានមួយដែលសម្រាប់ឲ្យពួកគាត់ទាំងធ្វើការវិលំលៃនិងគិតគូរទោះបីថារយៈពេលខ្លីប៉ុណ្ណាក៏ដោយក៏ប៉ុន្តែប្រភពព័ត៌មាននេះអាចនឹងសើចស្រ
ប្រជាពលរដ្ឋមួយរូបនៅខេត្តតាកែវដែលធ្លាប់បានតាមដានព័ត៌មានឥតលុះថ្ងៃតាមស្ថានីយ៍វិទ្យុក្នុងស្រុកដែលផ្សាយបន្តកម្មវិធីមានរបស់វិទ្យុអេស៊ីសេរីនិងវិទ្យុឯករាជ្យដទៃទៀតនោះឲ្យដឹងថាព័ត៌មានគឺជាចំណីអារម្មណ៍របស់លោកនិងពលរដ្ឋដទៃទៀតក្នុងភូមិប្រៀបដូចជាម្ហូបអាហារដែលត្រូវទទួលទានរាល់ថ្ងៃយ៉ាងដូចនេះដែរ លោកបន្តថានៅពេលស្ថាប័នព័ត៌មានឯករាជ្យរងការវាយបង្ក្រាបនិងមិនអាចផ្សាយតាមវិទ្យុក្នុងស្រុកបែបនេះធ្វើឲ្យរូបលោកនិងអ្នកភូមិដទៃទៀតមានការសោកស្ដាយយ៉ាងខ្លាំងនិងហាក់ដូចត្រូវបានកាត់ផ្ដាច់ពីបញ្ហានានានៅក្នុងសង្គម ការវាយប្រហារការបង្ក្រាបប្រព័ន្ធសុខស្បាយការបញ្ចេញទស្សនៈតាមបណ្ដាញសង្គមនេះខ្ញុំគិតថាវាប៉ះពាល់ធ្ងន់ធ្ងរមែនទែនពីបាក់នឹងទទួលយកថាព្រោះវាប្រឆាំងពីច្បាប់សិទ្ធិនៃការទទួលបានព័ត៌មានសិទ្ធិនៃការបញ្ចេញមតិសិទ្ធិនៃការជ្រើសរើសអ្វីៗផ្សេងៗគឺវាបាត់បង់អស់ហើយនៅស្រុកខ្មែរយើងមិនចាំបាច់យើងនិយាយច្រើនទេគ្រាន់តែចេញតែប៉ុណ្្នឹងមកដឹងថាយ៉ាងច្បាប់ជាតិច្បាប់អន្តរជាតិគឺវាខ
ពលរដ្ឋដដែលអាងថាក្រោយពេលអវត្តមានប្រព័ន្ធផ្សព្វផ្សាយឯករាជ្យតាមវិទ្យុក្នុងស្រុកលោកនិងអ្នកភូមិដទៃទៀត បាននាំគ្នាតាមដានព័ត៌មានលើបណ្ដាញសង្គម នឹងលេងគ្រប់គ្រងការដឹកនាំរបស់ហ៊ុនសែនតទៅទៀតតែប៉ុណ្ណោះនាងខ្ញុំស្ងួនអមរាអាស៊ីសេរីវ៉ាស៊ីនតោនបាល់លូននឹងជាទីមេត្រីអង្គការក្លមមើលពិភពលោក អង្គការឃ្លាំមើលពិភពលោកGlobal Witness រកឃើញថាអុកញ៉ាដែលមានទ្រព្យមហាសាលនិងចិត្តស្និទ្ធនឹងរបបលោកហ៊ុនសែនទាំងបួនរូបនេះសុទ្ធតែជាប់ពាក់ព័ន្ធទៅនឹងការកាប់បំផ្លាញព្រៃឈើបូមខ្សាច់រត់ពន្ធកញ្ឆាទ្រង់ទ្រីធំនិងបណ្ដេញពលរដ្ឋចេញពីលំនៅឋានដោយបង្ខំដើម្បីដណ្ដើមយកដីធ្លីពីពួកគាត់ជាដើមអង្គការឃ្លាំមើលពិភពលោកGlobal Witness នៅក្នុងសេចក្តីប្រកាសព័ត៌មានកាលពីថ្ងៃទី20ខែកក្កដាម្សិលមិញ ចាត់ទុកអុកញ៉ាទាំងនេះសុទ្ធតែជាអ្នកដែលទទួលបានផលចំណេញពីការរលំរលាយនៃប្រជាធិបតេយ្យនៅកម្ពុជាអុកញ៉ាទាំងបួននោះរួមមានលោកម៉ុងរទ្ធីលោកលីយ៉ុងផាត់លោកត្រីភិបនិងលោកឡាវមេងខិន
ហើយបីអ្នកនៅក្នុងចំណោមនោះគឺជាសមាជិកប្រសិទ្ធិរបស់បកកណ្ដាលអំណាចអង្គការឃ្លាំមើលពិភពលោកបានភ្ជាប់ម្ចាស់ក្រុមហ៊ុនម៉ុងរទ្ធីគ្រុបនិងម្ចាស់ផាយស្ងួតគឺលោកអុកញ៉ាម៉ុងរទ្ធីទៅនឹងការជាប់ពាក់ព័ន្ធនឹងការកាប់បំផ្លាញព្រៃឈើយ៉ាងរង្គៀលនិងការបូមខ្សាច់ដល់កក្រើកដែលមានទំហំទឹកប្រាក់រាប់លានដុល្លារមិនតែប៉ុណ្ណោះអង្គការនេះបានបើកការកកាយរឿងចាស់ แต่ตอนตนังการรถปนกัญชาจำนวนปรำปีตาอนตามภายกระโปรงซามกาปิชนะมีปอนประมวลรายการสปรำปีการณ์ในนี้ตราบานลูกในยุโรปไต้หุ่นแซนกาปิเปนุเจนมกกางกาเปียอย่างพระโดประดัดรโหดประกาศทานานาเฮียนจับลูกมองระทีหรือรถปนกัญชาข้อฉบับดอสันเทิงนี่คือตัวแต่กระบาลปานใดจำนายไอ้ลูกออกงานลี่ยงผัด คือเชื่อมจ่าบอลละใบหนึ่งเชื่อมจ่าตุรตัวพี่อันหนึ่งกรมหุ่นมวยจำนวนได้ตัวบานใดสามปฏิเสธตะกัดปีระบอบหลุดหุ่นแสนเมียนต่อมหมสรับเจ็ดประมุ่ยเมินหายตาหรือสมาหนึ่งพรำรอยหกสับประมุ่ยกิโลเมตรกะเรได้ซาแต่กรมหุ่นได้สามปฏิเสธก่ออำเภอระบอบหลุดลี่ยงผัดทั่วไอประชีพประวัติรองครัวได้ทลีรับปอนครัวสาเตอร์อ้อได้หนึ่งเพื่อสมบัยได้ซาแต่กาบันดังใจได้บังคอมดำใบยกได้ไอลูกการกลับ จำพวกโลกออกงาตรีเพียบเวงคือจิตีปรักษาตัวระบาดโลกหุ่นแสนองค์การคลอมเมอร์ปิดพบโลกเราเคยทะลุตรีเพียบชั่วแปะปอนแต่หนึ่งปฏิบัติการกับเชิญหนึ่งรถปนเชิญขอฉบับรอบสับเลียนดอลลาร์โดยเมียนการคบเคิดคณีจมวยหนึ่งมันไตรรัตบาลมันไตรโยเทียมันไตรนกอบาลหนึ่งมันไตรกอยในระบาดโลกหุ่นแสน มันแต่ปอนน้ององค์การนี้เราเคยทะกรมหุ่นโลกตรีเพียบต่อตู้บานสัตว์ประดิษฐ์มกนกกาติ้งหนึ่งลุ่ยเชื้อได้อาจญาทอระบบบานแทนติดพอง ไอ้ลูกออกงานลาวเมงคินไอ้นอฟวิงคือเชื่อมจากกรมหุ่นสู่กักกุได้แปะปอนแต่หนึ่งจุ่มลวดได้ทลีดรามไรรหดดาวบันดังประชิดประวัติบริกรลาจิตรันครัวซาเจงปีลมในทานหนึ่งโรงกาต่อวาปิดประวัติโรงครัวรอบฉน้ำปวดรัดได้ต่อวาเรื่องจุ่มลวดได้ทลีนี้โรงกาวีดำพองจับครูนพองหนึ่งดับปนตะเนียเกียพองหลกลาวเมงคินก็เชื่อมจากกรมหุ่นเพียปีใหม่ได้ครบครองได้สามปฏิเทียนทมทมจิตรัน องค์การคลอมเมอร์ปิพบโลกเราเคยเตียทัดได้สามปฏิเทียนแตงนู่คือโลกเล่าเมงคินเวียดดีโยกเลิกปีกากรมนัดโดยฉบับรหดดาวสามสบายดองในตุ่มโฮมดามกลายจากตัวบานสุดการกับนาไซเอมาเบอร์เนตได้เชื่อมันตรายุติเนียการบอกองค์การคลอมเมอร์ปิพบโลกคลายเหนือครองสกัดได้ประกาศปอดเมียนฐานแนวเมียนตรอบสมบัติมหาศาลแตงนี่คือเมียนบานได้ซาแต่กล้าลุยตรอบสมบัติจีด ได้บังกอพอลมาฮันไรอย่างทุ่มเทงดาวกัมพูชีในสไลบันแทนทางการนาปูเนตังนี้กันแต่เมียนบานบุกเกกันแต่เมียนตุ่มโนช่วยทัวอย่างนาเรซาอำนาจหลกคนแสนอ่อยเนื้อแต่บรรทออกใกล้อำนาจบานยู่ต่อเตียดในสไลเอมาเบอร์เนตบรรทออทารอบตู้สวัสดิ์มอกไฮได้ปวดขมายเตอร์บานเก็บพลันได้ทลีพลันตรอบสมบัติได้จิตทุ่นเทียนธรรมจิตพลันซึบบรรจัยมัตเตจิดามไอเลิกเก็บพลันแตงสำเร็จชนะระบบปูกวาดแทนเตียพอง โดยซาแต่มูลหัตในไฮเตอร์เนสไรสนาอิสหกรมอันตรายเจียดโดยเชื่อสหรัฐอเมริกช่วยสตาร์สมนุษย์นั่งหลับเทปเชิดตะปไตลังเวงเนกัมพูชีเนสไรเลือกล้างท่าดำใบตุบตัวนั่งระบอบราชการหนึ่งปกระลุยโดยสับทั้งไงนิบานคือตัวไต่สหกรมอันตรายเจียดดักต้อนกรรมออกงาดัดเจียเนตุนุกบำรงระบอบโลกหุ่นแสนต่างอ่อนนี่อาซีสไรมันตอนไอซอมกาบอมพลีเป็นโลกลียงพัดโลกตรีเพียบหนึ่งโลกลาวมิงคินดำใบชลายตอบแต่นั่งสกัดในประกาศปอดเมียนระบอบองกาโลบอบิเนสนิบานในหลายเตะกา
ដែលបានបង្ហាញថាលោកជាអ្នកដាំដោយខកចិត្តទៅនឹងអង្គការឃ្លាំមើលពិភពលោកនេះលោកអះអាងថាលោកជាអ្នកដាំបែរជាចោទលោកថាជាអ្នកកាប់បំផ្លាញទៅវិញលោកបានថានថាអង្គការនេះមិនផ្ដល់ភាពយុត្តិធម៌ដល់អ្វីដែលលោកអះអាងថាជាអំពើល្អរបស់លោកចំពោះរបបលោកហ៊ុនសែននោះឡើយ ម្យ៉ាងទៀតលោកថាបើអាមេរិកដាក់ទណ្ឌកម្មលោកគឺស្រេចតែអាមេរិកជាអ្នកសម្រេចចោលអានឹងជាអំពើអយុត្តិធម៌មួយអត់ត្រកបំផុតអ្នកដែលចោលប្រកាសហ្នឹងបូមខ្សាច់រឿងអីនេះវាគួរឲ្យអស់សំណើចដែរខ្ញុំមិនដឹងថាទៅនិយាយថាម៉េចទៀតស្រេចតែស៊ីថាម៉េចទៅតាមបណ្ដាយហ្នឹងបើដាក់ខ្ញុំទៅក្នុងប្លែកលីសទៅអីវាគ្មានហាមឃាត់អីកើតទេមិនដឹងធ្វើម៉េចអានឹងតាមបណ្ដាយហ្នឹងទៅខ្ញុំអត់មានស្អីដែលទ
ពីរដ្ឋាភិបាលលោកហ៊ុនសែនបានចាត់ទុកអង្គការសហប្រជាជាតិថាជាអង្គការសកម្មភាពរបស់លោកអុកញ៉ាទាំងអស់នេះដោយអះអាងថាពួកគាត់បានជួយដល់ការអភិវឌ្ឍសេដ្ឋកិច្ចយ៉ាងច្រើនរួមទាំងការជួយផ្តល់ការងារធ្វើដល់ពលរដ្ឋខ្មែររាប់ពាន់នាក់និងការបង្កើនចំនួនអ្នកមានទ្រព្យនៅស្រុកខ្មែរផងដែរអង្គការនឹងវាជាកម្លាំងមួយឧទាហរណ៍ឲ្យមានកំណើននៅក្នុងឯកណៈកណ្ដាលដែលយើងកំពុងតែ កសាងនៅទីសកលលោកដូចជាហរ៉ាន់វិចទីដែរដែលស្ថិតនៅក្នុងទីផ្សារសេរីឈរទៅលើមូលធនវិស័យ ញាតិទាំងអស់ទៅជាធនធានរបស់ជាតិកម្ពុជា
ลูกภัยสิพานจัดตกการรอเคยระบอองการคล้อมมือปิพบลูกนี้ทาจิการวีดำไลอับเวจเมียนหนึ่งวีประหาดอลสิกได้สกสารระบกัมพูชีขนมเปลเกียจจุดบอชนาวในชมพูการเล็ดลายระบกลบาลิกแมกรอนกับจียุทธนิกาตรงการฝึกเอาเงินรูปผักเพราะในชมพูได้เกิดตำนานการในการบอชนาวกับปัญญามันไตรคลอมเมอร์สันมนุษย์ในกัมพูชีพญาปาลตันังจุ่มนวลดอกเต็ดตุยในองงานในสระขมายได้อ้องการคลอมเมอร์ปิภพโลกสนาอัยดาตอนกรรมนูมันไตรเสบังเกตจอนขบวนสมาคมอัดหอกโลกสั้นแสนการนาถ้าจุ่มนวลองงานได้รวมลุกสัตว์ประจีปรวัตหนึ่งบัมพลิกบัมพลายทนเทียนทอมมาชีดจีดามนูมันแมนมีนแต่บุญเนี่ยนังเตจำนายไอ้ลบบดัดลามองไฮได้ชี้แนวิพีสังคมหนึ่งนโยบายหนึ่งเจ้าไต่ตะตีปรักษาอนุประเทียนตีมวยรัฐสภีโลกรรมสาขาเหมือนพญาปาลต้อแต่สอเป็ดเดลือปอดเมียนถาองยาแต่งนี้เมียนจวบแปะปอนจิปิเซตเนืองปัญหารุมลบสัตว์มนุษย์นู่ไอ้ดังเจ้าโฟไฮเนาะยุคเจ้าสิงห์ยุคใดคือจิตาหรือคือเมียนแปะปอนจุดล้อองยาแต่งนู่นการลุกยืนนายเป็นการลุกยืนปอสมบัติศาสตร์เกี่ยวกับในสมองในสมองในสิ่งเกลี้ยงไปรหดมาดาลเป็นนี้มันแม่นมีแต่องการอันตรายจิตมุนิเตได้รอกเคยอัมพีปัญหาแปะปอนตันงการรุมลบสัตว์มนุษย์การบ่มพลายทนเทียนทอมจิตหนึ่งอัมเปอร์ปกระลุยได้ประพฤติลางได้เนี่ยเมียนตรอปหนึ่งเนี่ยเมียนอำนาจในขนมระบอบหลุดคนแสนองการในขนมสกปรกจิตร้านก็บ้านรอกเคยปัญหารอบมันออกได้อย่างลูกสังสารการนาหนึ่งลูกบดลามองไฮสดแต่ยืดสอบขณีถ้ากาต่อตัวประยอยปีประเทศเมียนประป้อนฉบับทูระลงหนึ่งขมิ้นประสิทธิเพียบหนึ่งวัปปะทอนในตัวในเพียบคือชิพนายมวยได้ทเวอไอเนตังนี้รุ่ยคลวนตาเจริญระโหดหมอกจุ่มเวงวัปปะทอนในตัวในเพียบนี่เนสไรเอมาเบอร์เนตบรรทออทานในปีนี้มีแต่สหกรมอันตรายจิตปนนอได้เต้าช่วยอันตรากรมดำใบบำบัดตมลอบไอจนละมือรุ่ยคลวนนี่เนสไรบันแทมถ้าสอบเป็นได้สพีสารดำเร็จก่อนปงแต่จะเจออัมพีฉบับดัตตอนการบรรทัยจวนขบวนนครระบอบหลุดหุ่นแสนองการแนสไรหนึ่งจุ่มร้อยอ้อยสพีอัมริกดักบรรโจชมูออกญาแต่งนี่องการแนสไรก่อนหนึ่งทั่วยุทธนาการดำใบอัมพีวินิวอัยรถพิบาลประเทศดัตเตียดทั่วตามอัมริกได้สหรัฐอัมริกกาปิดให้ติดดับปีใครมีโทนาบันดักเมกององกระหลุดหุ่นแสนคือลูกหิงบนเฮียงมวยโดยจะหายโจตะขนมบัญชีขมายได้เตรียมหามคอดมันเอาโจตึกได้อเมริกเนื่องบังเกาะตรอบสมบัติมุนเกบันไทม์เลยนี้อเมริกาบานห้ามคอดสถาบันเฮรันปะทัวอเมริกมันอ้ายแปะปอนตะนึงลูกหิ้งบนเฮียงเตียดพองจำนายไอองการคลอมเมอร์สันมโนอันตรายจีดยูมันไรส์วอชกาปีจ้องใครมีโทนากบานเจงระบายการถเคยดำสนในระบอบหลุดหุ่นแซนดับปีเนี่ยได้เมียนบ้าได้กับควะเมียนประวัติรวมลบสันมโนอยู่อังไวในกัมพูชีองการนี้จุ่มรุ่งอ้อยบรรจบจีบันตอนในวัปปะทอในตอนอภิเษกตามระยะกาบ้ากาเสบังเกตเลือดดำสนัยจังนี้ดำใบยกปุกควาแต่กัดตัวตามเพลย์ฉบับในตลาดกาอันตรายจีดสอบไปได้องการอันตรายจีดกำปองแต่ก่อสร้างสมนมเรื่องแปะปอนแต่หนึ่งเหมือนไตรปกระลุยหนึ่งรวมลบสัตว์มนุษย์ในระบอบหลุดหุ่นแสนคณะกรรมาธิการกิจการบอร์เตตัวตัวบรรทุกดำบอลอาซีหนึ่งปาสิฟิกในรัฐสภาอเมริกก็กำปองแต่หยอบได้หยอบจึงนักนองการสร้างบัญชีชุมชนได้เติร์ดตอนกั้มนี้ได้ประเทศอนุคณะกรรมการนี้คือสมาชิกสภาโลกแทดโยโฮบัญชีปราบอาซีสไรทำมาด้อลเป็นนี่โลกเมียนชุมมนุษย์ประหารมาเพย์เนรุยไฮในขนมใดWe have got a list of people from army generals, the people that run corporations. ยังมีมิจฉาโมจำนวนดาวเชียกรมอุดมสนายโยธีนั่งกรมแนจำนวนดาวมีตำแหน่งจำนวนชัดสนนั่งระบบโลกคนแสนเอาไว้ได้ยังจังเทวนเป็นนี่คือยังจังดัดตอนกำดอกกรมแนจำนวนดาวมีอำนาจนั่งมีลุยฉลันสันทึกสันทวบหากกำปองชโรมเชิงดอกระบบดักน้อมระบบโลกคนแสนหากโลกคนแสนกำปองกาปีจำนวนจังลูกโดยสามเมียนมนุษย์อาจดักสมเพียรหรือเมียนอติปุลเลือลูกคนแสนโดยฉนัยหายบ้านชี้ยืนจังดักต้อนกรรมมนุษย์แตงลูกยังเมียนใบชี้ชั่วเนี่ยแตงลูกหายหายขยมเนื้อมันต้อนอาจบังหันชั่วโปเกบานาลาวิเต้โดยซาแต่ยังกำปองทวีกิจการนี้จะมวยนั่งกระทรวงการบอร์เต้นั่งกระทรวงรัฐนาคีชิดแทนเตียนระบอบลูกคนแสนกำปองแต่รองสมเพียรอย่างคลางปีสหกรมอันตรายจีดสอบเปได้กาบวัชนาดอจำรงจำระเนซาลเหมือนดอดับไงเตียเตสาเพียบอรบก็บานปรเมียนดัตตอนกรรมเลือระบอบโลหิตแสนแตงมูลได้ดอกกาอนุกรุปุนประสันบามันสดาสถานกาปัจจบอนไอเวิลตรอกเพียบละอประซาหลังวิงขีมบาทมงนาเรศอาซิสไรรัตนีวอชิงตันเนตีบันไดสังกุมหนึ่งปัจจัยคือเวชเชียบ
បលូននេះជាទីមេត្រីក្រុមស្រាវជ្រាវខាងផ្នែកតាមដានសវត្ថិភាពលើប្រព័ន្ធអ៊ីនធឺណិតនៅសហរដ្ឋអាមេរិកកាលពីពេលថ្មីៗនេះបង្ហាញថាមានការប្រើប្រាស់ពពួកកម្មវិធីមេរោគឬហៅថា malware ដើម្បីតាមដានសកម្មភាពនិងព័ត៌មានរបស់ស្ថាប័នជាច្រើននៅកម្ពុជារួមមានស្ថាប័នរដ្ឋគណៈបកប្រឆាំងសង្គមសិវិលនិងស្ថាប័នសារព័ត៌មានជាច្រើនទៀតជាដើមតើពពួកកម្មវិធីមេរោគឬហៅថា malware គឺជាអ្វីនិងមានផលប្រយោជន៍អាក្រក់អ្វីខ្លះដល់អ្នករងគ្រោះពីរដ្ឋធានី Washington លោកសំចាន់រដ្ឋារាជការព័ត៌មាននេះពពួកកម្មវិធីមេរោគឬហៅថា malware គឺជាពាក្យដែលគេប្រើសម្រាប់ទៅលើពពួកមេរោគទាំងឡាយរួមមាន spyware ransomware worms trojan horse adware scareware រួមទាំងមេរោគកុំព្យូទ័រឬហៅថា virus ផងដែរពពួកកម្មវិធីមេរោគទាំងនេះត្រូវបានក្រុមចោរបច្ចេកវិទ្យាបង្កើតនិងប្រើនៅក្នុងគោលដៅរកប្រាក់ចំណូលបន្ថែមតាមដានសកម្មភាពចម្រិតប្រាក់លួចឬបំផ្លាញព័ត៌មានឬឯកសារសំខាន់ជាពិសេសគឺការគ្រប់គ្រងប្រព័ន្ធដំណើរការរបស់ម៉ាស៊ីនកុំព្យូទ័រនិងទូរស័ព្ទរបស់ជនរងគ្រោះកម្មវិធីមេរោគទាំងនេះមានគោលដៅនិងវិធីផ្សេងៗពីគ្នានៅក្នុងការវាយប្រហារដូចជា spyware បង្កើតមកដើម្បីដាក់កម្មវិធីតាមដាននៅលើឧបករណ៍ប្រើប្រាស់ចំណែក ransomware បង្កើតមកដើម្បីបង្ខាំងទុកឯកសារដើម្បីចម្រិតទារប្រាក់ជាដើមកម្មវិធីមេរោគទាំងនេះត្រូវបានក្រុមចោរបច្ចេកវិទ្យាប្រើវិធីផ្សេងៗគ្នាដើម្បីចម្លងពពួកមេរោគទាំងនេះទៅកាន់អ្នកប្រើប្រាស់ឧបករណ៍អេឡិចត្រូនិចរួមមានកុំព្យូទ័រទូរស័ព្ទឬថេប្លេតជាដើមការចុះផ្សាយរបស់ក្រុមហ៊ុន Microsoft របស់អាមេរិកបានបង្ហាញនូវវិធី4យ៉ាងនៃការចម្លងមេរោគទៅក្នុងឧបករណ៍អេឡិចត្រូនិចរបស់ជនរងគ្រោះក្នុងនោះរួមមានការចម្លងពីម៉ាស៊ីនមួយទៅម៉ាស៊ីនមួយទៀតតាមរយៈឧបករណ៍ដោតតភ្ជាប់ទៅកុំព្យូទ័រដូចជា USB flash drive និង external hard drive ដែលបានដោតភ្ជាប់ជាមួយម៉ាស៊ីនដែលបានឆ្លងមេរោគរួចហើយកម្មវិធីសម្រាប់ទូរស័ព្ទនិងកុំព្យូទ័រដែលដើរទាញយកដោយសេរីពីលើអ៊ីនធឺណិតការទស្សនា website ដែលមានផ្ទុកនូវពពួកមេរោគនិងការបញ្ជូនកម្មវិធីមេរោគឬដំណប់ភ្ជាប់កម្មវិធីមេរោគតាមរយៈសារអេឡិចត្រូនិចឬហៅថា email ទៅកាន់ក្រុមគោលដៅរបស់ពួកគេរបាយការណ៍សារជាមួយរបស់ក្រុមហ៊ុនតាមដានសុវត្ថិភាពលើប្រព័ន្ធអ៊ីនធឺណិតឈ្មោះ FireEye ដែលផ្សាយកាលពីពេលថ្មីៗនេះបានធ្វើការសារជាវទៅលើការប៉ុនប៉ងវិប្រហាមួយទៅលើមន្ត្រីគណៈបក្សសង្គ្រោះជាតិគឺកញ្ញាកឹមមនោវិជ្ជាតាមរយៈការផ្ញើ email ដែលមានបង្កប់នៅដំណប់ភ្ជាប់កម្មវិធីមេរោគ malware នេះ email ដែលបានផ្ញើទៅកញ្ញាកឹមមនោវិជ្ជានោះគឺក្រុម hacker ឬក្រុមចោរបច្ចេកវិទ្យាបានខ្លៃមកលងអត្តសញ្ញាណជាអង្គការការពារសិទ្ធិមនុស្សលីកាដូតាមរយៈការប្រាឈ្មោះពិតរបស់បុគ្គលិកអង្គការលីកាដូនិងពាក្យថាលីកាដូនៅក្នុងអាសយដ្ឋាន email និងគោលបំណងនៃការផ្ញើក្នុង email នោះក្រុមចោរបច្ចេកវិទ្យាព្យាយាមបញ្យលធ្វើយ៉ាងណាឲ្យកញ្ញាកឹមមនោវិជ្ជាចុចទៅលើដំណប់ភ្ជាប់ដែលមានមេរោគមួយនោះនេះមិនមែនជាលើកទី1ទេកន្លងមកអង្គការការពារសិទ្ធិមនុស្សលីកាដូក៏ធ្លាប់បានដឹងថាមានការប្រាស្រ័យឈ្មោះរបស់អង្គការលីកាដូផ្ញើអ៊ីមែលមេរោគទៅកាន់អង្គការការពារសិទ្ធិមនុស្សផ្សេងទៀតផងដែរនេះជាឧទាហរណ៍មួយដែលក្រុមចោរបច្ចេកវិទ្យាបានប្រើដើម្បីចម្លងមេរោគចូលទៅក្នុងកុំព្យូទ័រនិងទូរស័ព្ទដៃរបស់ជនរងគ្រោះនៅក្នុងគោលដៅលួចយកព័ត៌មានគណនីណាមួយមកគ្រប់គ្រងឬដើម្បីតាមដានសកម្មភាពការឆ្លើយឆ្លងនិងលួចទិន្នន័យរបស់ជនរងគ្រោះជាដើមទម្រង់នៃការផ្ញើអ៊ីមែលដើម្បីបន្លំបោកប្រាស់ឬដើម្បីចម្លងមេរោគទៅកាន់អ្នកណាម្នាក់នេះត្រូវបានគេចាត់ទុកថាជាប្រភេទ phishing email ស្រដៀងគ្នានេះដែរគេក៏សង្កេតឃើញថាក្រុមចោរបច្ចេកវិទ្យាក៏បានប្រើវិធី phishing នេះដើម្បីវាយប្រហារអ្នកលេងបណ្ដាញសង្គម Facebook ផងដែរកាលពីថ្ងៃទី15ខែកក្កដាក្រុមយាល័យឆ្លើយតបបញ្ហាបន្ទាន់នៃកុំព្យូទ័រឬហៅកាត់ថា Camsert បានចុះផ្សាយនៅអត្ថបទមួយស្ដីពីការបោកប្រាស់អ្នកលេង Facebook តាមរយៈការផ្ញើសារចូលទៅក្នុង Messenger ក្នុងគោលបំណងដើម្បីលួចយកគណនី Facebook របស់ជនរងគ្រោះមកគ្រប់គ្រងយោងតាមរូបភាពដែលបានថតជាពិសានៅបានផ្សាយទៅលើគេហទំព័ររបស់ Cancer បង្ហាញថាក្រុមចោរបច្ចេកវិទ្យាឬក្រុមអ្នកបោកប្រាស់តាមអ៊ីនធឺណិតបានផ្ញើដំណប់ភ្ជាប់ទៅក្នុងប្រអប់សាររបស់អ្នកលេង Facebook និងអះអាងថាដំណប់ភ្ជាប់នេះគឺជាវីដេអូដែលតាក់ទងទៅនឹងអ្នកដែលបានទទួលនោះអត្តបទផ្សាយដដែលក៏បានបង្ហាញអំពីលទ្ធផលដែលអ្នកកាត់មាននៅពេលដែលអ្នកលេង Facebook ចុចទៅលើដំណប់ភ្ជាប់ដែលបានផ្ញើទៅក្នុង Messenger នោះលទ្ធផលបង្ហាញថានៅពេលដែលអ្នកចុចទៅលើដំណប់ភ្ជាប់នោះវិញមកហើយនៅទំព័រ Facebook ខ្លាំងៗមួយដើម្បីបំផន់អ្នកប្រើប្រាស់ឲ្យបញ្ចូលនូវ email ឬលេខទូរស័ព្ទនិងពាក្យសម្ងាត់របស់គណនី Facebook ដើម្បីបន្តចូលប្រើប្រាស់ Facebook ឡើងវិញទាំងនេះគឺជាឧទាហរណ៍នៃការវាយប្រហារតាមរយៈការផ្ញើដំណប់ភ្ជាប់ទៅក្នុង email និងក្នុងប្រអប់សារនៅក្នុង Facebook Messenger ដែលមានការផ្សព្វផ្សាយច្រើននៅក្នុងពេលថ្មីៗនេះក្រៅពីការចម្លងមេរោគតាមរយៈការផ្ញើសារពពួកមេរោគ malware ក៏អាចឆ្លងតាមរយៈការទាញយកកម្មវិធីកុំព្យូទ័រឬទូរស័ព្ទពីលើ website ឬ blog ឬតាមរយៈកម្មវិធី torrent ដែលបានដាក់ទាញយកដែលកថ្លៃនិងប្រើប្រាស់បានដោយមិនចាំបាច់ទិញពីក្រុមហ៊ុនដោយភ្ជាប់ជាមួយនឹង keygen patch ឬក៏ serial key ជាដើមក្រុមហ៊ុនផលិតកម្មវិធី Microsoft
រកឃើញថាកុំព្យូទ័រជាច្រើនបានឆ្លងមេរោគ malware តាមរយៈការដំឡើងកម្មវិធីដែលភ្ជាប់ជាមួយនឹង Keygen ឬហៅថាកម្មវិធីសម្រាប់ស្វែងរកកូដអាជ្ញាប័ណ្ណប្រើប្រាស់កម្មវិធីក្រុមហ៊ុន Microsoft ក៏បានបង្ហាញថាពពួកមេរោគ malware ទាំងនេះក៏ឆ្លងតាមរយៈគេហទំព័រដែលបង្កើតដោយក្រុមចោរបច្ចេកវិទ្យាឬក៏គេហទំព័រដែលត្រូវបានក្រុមចោរបច្ចេកវិទ្យាគ្រប់គ្រងបានផងដែរគេហទំព័រទាំងនេះតែងបោកប្រាស់អ្នកប្រើប្រាស់ឲ្យទាញយកកម្មវិធីឬកម្មវិធីចំនួនណាមួយដើម្បីបំពេញនូវចំណុចខ្វះខាតរបស់កុំព្យូទ័រនិងទូរស័ព្ទពេលខ្លះក្រុមចោរបច្ចេកវិទ្យាបានយកឧត្តមលេខកូដមេរោគទៅដាក់នៅទីតាំងដែលអ្នកប្រើប្រាស់ងាយចុចជាងគេនៅពេលដែលអ្នកប្រើប្រាស់បានចុចទៅលើទីតាំងនៃកូដមេរោគបណ្ដុំនៃកូដមេរោគនឹងចាប់ផ្ដើមទាញយកនិងដំឡើងកម្មវិធីមេរោគនៅលើកុំព្យូទ័រនិងទូរស័ព្ទរបស់ជនរងគ្រោះទោះបីជាយ៉ាងណាការបោកបញ្ឆោតបែបនេះអាចចម្លងមេរោគមកកុំព្យូទ័រឬទូរស័ព្ទរបស់អ្នកប្រើប្រាស់បាននៅគ្រាដែលអ្នកប្រើប្រាស់បានចុចទៅលើដំណប់ភ្ជាប់នៅដំឡើងកម្មវិធីមេរោគតែប៉ុណ្ណោះដោយឡែកក៏នៅមានការចម្លងមេរោគមួយប្រភេទទៀតដែលអ្នកប្រើប្រាស់មិនដឹងខ្លួននោះហៅថា try by download វិធីនេះពពួកមេរោគនៅដំឡើងកម្មវិធីលើម៉ាស៊ីនរបស់អ្នកប្រើប្រាស់ដោយខ្លួនឯងនឹងរងចាំការយល់ព្រមពីអ្នកប្រើប្រាស់នោះឡើយការវាប្រហាបែបនេះអាចនឹងកើតមាននៅពេលដែលប្រព័ន្ធការពាររបស់ម៉ាស៊ីនរួមទាំងកម្មវិធីរុករកអ៊ីនធឺណិតឬហៅថាអ៊ីនធឺណិត browser ចុះខ្សោយប្រធានផ្នែកប្រព័ន្ធផ្សព្វផ្សាយរបស់អង្គការសង្ត្រាល់លោក Ned Mose បង្ហាញថាពពួកមេរោគ malware ដែលឆ្លងចូលទៅក្នុងទូរស័ព្ទឬកុំព្យូទ័ររបស់អ្នកប្រើប្រាស់មិនត្រឹមតែបង្កគ្រោះថ្នាក់ដល់អ្នកប្រើប្រាស់ប៉ុណ្ណោះទេពពួកមេរោគទាំងនេះក៏អាចឆ្លៀកឱកាសគ្រប់គ្រងទូរស័ព្ទកុំព្យូទ័រនឹងកម្មវិធីមួយចំនួនឬគណនី Facebook ដើម្បីចម្លងមេរោគឬបោកប្រាស់អ្នកដទៃដែលមាននៅក្នុងបញ្ជីទំនាក់ទំនងរបស់អ្នកប្រើប្រាស់នោះតាមរយៈការផ្ញើ email ផ្ញើសារទៅទូរស័ព្ទឬផ្ញើសារតាមរយៈ Messenger ទៅមិត្តភ័ក្តិនៅលើ Facebook របស់ជនរងគ្រោះទីផងអ្នកតាមដាននិងអ្នកសិក្សាផ្នែកបច្ចេកវិទ្យារូបនេះសង្កេតឃើញថាពពួកមេរោគអ៊ីនធឺណិតទាំងនេះមានឱកាសឆ្លងចូលមកកុំព្យូទ័រនិងទូរស័ព្ទរបស់អ្នកបាននៅគ្រាដែលប្រព័ន្ធការពារនិងកម្មវិធីនៅលើទូរស័ព្ទនិងកុំព្យូទ័ររបស់អ្នកប្រើប្រាស់ទុនខ្សោយនឹងមានចន្លោះប្រហោងច្រើនលោកណែម៉ូសេផ្ដល់យោបល់ថាដើម្បីទប់ស្កាត់និងជៀសវាងការឆ្លងមេរោគទាំងនេះអ្នកប្រើប្រាស់គួរតែដំឡើងកម្មវិធីម៉ាស៊ីនឬហៅថា OS ពីក្រុមហ៊ុនធ្វើការដំឡើងកម្មវិធីទៅចំនួនចុងក្រោយគួរមានកម្មវិធីកំចាត់មេរោគនិងគួរទាញយកកម្មវិធីពីក្រុមហ៊ុននិងកន្លែងលក់កម្មវិធីផ្លូវការតែប៉ុណ្ណោះខ្ញុំសនចារតាអាស៊ីសេរីរាជការពីរដ្ឋធានី Washington ជាបន្តទៅទៀតនេះខ្ញុំបាទតាំងសារ៉ាដាសូមជូនព័ត៌មានបញ្ចប់ប្រធានគណៈបក្សសង្គ្រោះជាតិខេត្តបាត់ដំបងបានចូលបំភ្លឺតាមការកោះហៅរបស់គណៈកម្មការរៀបចំការបោះឆ្នោតឃុំនៅស្រុកសង្កែដើម្បីបកស្រាយមិនដឹងពីមន្ត្រីគណៈបក្សប្រជាជនកម្ពុជាដោយចោទប្រកាន់ពួកគេថាបានបង្ហោះរូបថតជាមួយនឹងដោយក្រុមដែលមានការលើកចង្អុលដៃដាក់នៅលើ Facebook របស់ខ្លួនដើម្បីជាសញ្ញាបង្ហាញដល់ពលរដ្ឋកុំឲ្យទៅបោះឆ្នោតជនជាដើមភាគតិចគួយរស់នៅឃុំប្រមេស្រុកត្បែងមានជ័យខេត្តព្រះវិហារឲ្យដឹងថាអាញាធិបតេយ្យបើកដៃឲ្យក្រុមឈ្មោះកັບបំផ្លាញព្រៃឈើនិងដឹកជញ្ជូនឈើចេញពីដែនជម្រកសត្វព្រៃព្រះរកាលោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេល1ម៉ោងរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរនៅពេលនេះចាប់ត្រឹមប៉ុតែប៉ុណ្ណេះយើងខ្ញុំសូមជូនពរលោកនាងនិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទតាំងសារ៉ាដាសូមអគុណនិងសូមជម្រាបលា